ថ្ងៃនេះខ្ញុំនឹងច្នៃ iPhone 17 Pro Max មួយគ្រឿងនេះឲ្យទៅជាពណ៌ក្រហមហើយពណ៌នេះដែរនិយាយថាជាតិរម៉ែរឪបងប្អូនបាទនិយាយទៅឲ្យតែបានប៉ះកាន់គឺជាតិត្មងបាទពណ៌ហ្នឹងពណ៌ហុងស៊ុយហ្មងបាទអញ្ចឹងនេះគឺជា iPhone 17 Pro Max ដែលបែកខ្ទេចហើយការបែកនេះដែរបងប្អូនមើលជាក់ស្ដែងឃើញថាដល់កបាទនិយាយទៅមួយគ្រឿងនេះគឺសាច់កម្មត្មងបាទសូម្បីតែតួក៏ខូចអេក្រង់ក៏ខ្ទេចនិយាយទៅគឺអំបិលបងផ្ទេសត្មងអញ្ចឹងយើងធ្វើការដោះខ្ចៅគូតក្រោមចំនួន2ហ្នឹងទៅដើម្បីធ្វើការគាស់វាចេញហើយការគាស់នេះដែរបងប្អូនមិនបាច់ភ័យថាខូចក្រង់ទេដោយសារក្រង់វាខូចស្រាប់អញ្ចឹងយើងគាស់យើគាស់យើបកឆ្វោកមិនបាច់ប្រើកម្ដៅមិនបាច់ប្រើអង្គមអីទេបាទដល់មកសាំញ៉ាំច្រើនអារបស់ខូចអញ្ចឹងស្រួលណាស់បាទគាស់ប៉ុន្តែប្រយ័ត្នភ្នែកតិចទៅខ្លាចអាអំបែងយើងវាខ្ទាតមកចូលភ្នែកផ្លក់ចប់ត្មងបាទអញ្ចឹងគាត់ថាយើងគាស់ឆាចមកឃើញតម្រុយឲ្យថ្មឃើញថាឆេះមកជាហៀងហើយបាទ សម្រាប់ឃើញថាអេក្រង់ខូចតួបាក់ថ្មខូចមួយទៀតបាទអញ្ចឹងវា3មុខហើយបាទគាត់ថាយើងមើលឃើញជាក់ស្ដែងនឹងភ្នែកឃើញថា3មុខហើយដែលវាខូចអញ្ចឹងយើងធ្វើការដោះបាទធ្វើការលើកអាសន្ទះថ្មហ្នឹងចេញដើម្បីអឺឆែកទៅមើលផ្នែកខាងក្នុងមួយតង់ទៀតចង់ដឹងថាម៉ាស៊ីនរបស់វានៅដំណើរការអត់ហើយកាមេរ៉ាមុខក្រោយវានៅដំណើរការអត់អញ្ចឹងបាទអញ្ចឹងយើងធ្វើការដោះខ្ចៅនឹងចេញអស់មកបាទគាត់ដោះខ្ចៅចង់កន្លះម៉ោងហើយបាទហើយគាត់ថាបើកឆាចមកនេះថ្មនេះដល់កបាទ អានេះនៅឈ្ងៀមពេញបន្ទប់ហ៎បងប្អូនបាទបើជាក់ស្ដែងយើងកាន់មកគឺឈ្ងៀមបណ្ដោយវាវាឆេះលក្ខណៈថាប្រហែលជាប៉ះតកិច្ចស្អីមួយទៅវាឆេះប៉ះចំថ្មនិយាយវាថាហុយមកនោះបើទស្សនភាពជាក់ស្ដែងហ្នឹងបាទអញ្ចឹងយើងធ្វើការគាស់កាមេរ៉ាចេញមកឃើញថាកាមេរ៉ាអត់អីទេបាទនៅស្អាតចាស់ខ្ចីញញតែមិនដឹងថាវាចេញឬក៏អត់ទេបងប្អូនចាំមើលបន្តិចទៀតទៅដឹងហើយបាទអញ្ចឹងយើងធ្វើការដោះយកម៉ាស៊ីនចេញម្ដងហើយម៉ាស៊ីននេះដែរមើលទៅឃើញថានៅស្អាតដែរនោះបាទវាអត់ប៉ះពៀចំម៉ាស៊ីនឃើញថានៅ ឡើងសំណំហ្មងបាទម៉ាស៊ីននេះវានៅកន្លែងក្លុកកលៀនរបស់វាគឺរក្សាទម្រង់ដើមអត់មានបាក់បែកអត់មានអីទេបាទអញ្ចឹងយើងធ្វើការរុះរើម៉ាស៊ីននឹងមកតង់ទៀតដើម្បីយកវាទៅដាក់នឹងតួថ្មីបាទដាក់នឹងតួថ្មីដើម្បីធ្វើការសេរីស្រង់មើលថាវានៅចេញអត់ចឹងបាទអញ្ចឹងយើងទុកមួយអន្លើយើងធ្វើការរុះរើគ្រឿងវាចេញអស់មកបងប្អូនបាទពាក់ព័ន្ធជាមួយនឹងអឺគ្រឿងផ្នែកខាងលើគឺពាក់ព័ន្ធជាមួយនឹងសេវា Wi-Fi បាទ Wi-Fi ហើយនឹងប្រព័ន្ធផ្នែកសំឡេង receiver speaker ពេលណាយើងតែទៅគេលើកស្ដាប់តិចហ្នឹងបាទមកប្លុកនេះដែលខ្ញុំពណ៌មូលខ្ចៅហ្នឹងបាទអញ្ចឹងពួក iPhone វាបែងចែកប្លុករបស់វាដាច់ដាច់បងប្អូនមើលទៅលើតួឃើញមានធ្នេអត់បាទធ្នេហ្នឹងគឺវាបែងចែកប្លុកបាទផ្នែកខាងលើគឺផ្នែក Wi-Fi ផ្នែកខាងក្រោមគឺផ្នែកសេវា SIM បាទនេះផ្នែកខាងក្រោមគឺជាប់ជាមួយនឹងសំណុំជើងសាកអាហ្នឹងគឺ control ទៅលើ SIM បាទពាក់ព័ន្ធជាមួយអង្តែនបាទអញ្ចឹងអាផ្នែកខាងក្រោមនេះដែរគឺវាបែងចែកឲ្យដាច់ចេញពីគ្នារវាងតួបាទឃើញធ្នេខាងក្រោមអានឹងហៅថាធ្នេអង្តែនហ្នឹងដើម្បីគេដាក់ធ្នេជ័រមួយដើម្បីផ្ដាច់បាទផ្ដាច់គម្លាតតំណាក់តំណងរវាងតួទូរស័ព្ទហ្នឹងកុំឲ្យវាឆ្លងគ្នាបើសិនជាអាប្រេកង់បាទនិយាយថាប្រេកង់ចុះបាទមិនដឹងស្អីទេបាទវាឆ្លងគ្នារវាងសេវា Wi-Fi ហើយនិង SIM ទៅគឺវាបែកងាងហើយទូរស័ព្ទនឹងមិនដឹងថាធ្វើអីជាស្អីទេបាទអញ្ចឹងគេបែងចែករវាងតួនឹងបែងចែកឲ្យដាច់ចេញពីគ្នាទៅគឺយើងឃើញធ្នេនៅលើតួមួយមួយតែតែមានហើយទូរស័ព្ទណាក៏មានធ្នេដែរបាទដើម្បីគេបែងចែកឲ្យដាច់បាទបើសិនជាអាពីរនឹងវាឆ្លងគ្នាទៅមកទូរស័ព្ទនឹង restart ពមកលុតឬក៏បើ Samsung វាចេញ logo ឲ្យលុតទៅវិញចេញ logo ឲ្យលុតទៅវិញអាហ្នឹងគឺវាឆ្លងតួវាមានករណីចឹងដែរបើសិនជាទូរស័ព្ទនឹងករណីថាទូរស័ព្ទចូលទឹកវាអាចមានករណីចឹងហើយទូរស័ព្ទខ្លះទៀតមិនបាច់ថាចូលទឹកទេបាទប្រើសុកសុកក៏មានពមកលុតដែរបាទលក្ខណៈថាប្រើសុកសុកចេញពមកលុតភ្លឹមផ្លែតភ្លឹមផ្លែតអាហ្នឹងវាអាចឆ្លងវាមានច្រើនករណីបាទវាមានច្រើនករណីវាអាចឆ្លងទៅលើសំណុំជើងសាក sensor អីជាដើមតែពាក់ព័ន្ធមួយការឆ្លងតួហ្នឹងវាមានមួយមួយទេបាទវាមិនងាយសម្បូរទេបាទអញ្ចឹងអានេះគឺជាសបកថ្មីរបស់យើងបាទសបកថ្មីរបស់យើងឃើញថាវាធ្នេខ្មៅបាទធ្នេខ្មៅវាបែងចែករវាងពណ៌ក្រហមហើយនិងធ្នេខ្មៅអាធ្នេខ្មៅគឺជាធ្នេអង្តែនដូចខ្ញុំបាននិយាយមិញអញ្ចឹងបាទវាបែងចែកប្លុកគ្នាឲ្យដាច់ចេញពីគ្នាដើម្បីកុំឲ្យឆ្លងបាទអញ្ចឹងអាធ្នេដែលកាត់ជាមួយនឹងពណ៌ក្រហមពណ៌ខ្មៅហ្នឹងនិយាយថាស្អាតណាស់បងប្អូនបាទនិយាយទៅអារាល់ device ដែលបើបងប្អូនចូលចិត្តពណ៌ក្រហមបានបានយល់អារម្មណ៍ហ្នឹងបើថាអត់ចូលចិត្តពណ៌ក្រហមមើលទៅដូចឈួតបាទអញ្ចឹងអឺសម្រាប់ខ្ញុំចូលចិត្តដែរបាទសម្រាប់របស់ប្រើដូចជាទូរស័ព្ទឬក៏របស់ប្រើប្រាស់តូចតូចដែលយើងមើលទៅឃើញស្អាតគឺស្អាតដែរបើថា ពណ៌ក្រហមខ្លះវាមិនស្អាតទេអានេះមិនមែនក្រហមរបៀបស្បង់លោកទេណាបាទអានេះជាប្រភេទ ក្រហមលាយខ្មៅបាទលាយរបៀបក្រហមចាស់អញ្ចឹងមើលទៅវាអែមស្រែមដែរហ្នឹងបាទអាចនិយាយមួយទៀតគេហៅថាពណ៌ cherry បាទពណ៌ cherry ក៏ត្រូវដែរបាទអញ្ចឹងយើងធ្វើការតឡើងបាទធ្វើការតឡើងអង់តែនបាទផ្នែកខាងលើហ្នឹងវាពាក់ព័ន្ធជាមួយនឹងអង់តែន Wi-Fi បាទអញ្ចឹងយើងធ្វើការចាប់អាស្នាប់ទូចទូចនឹងចូលអស់មកបាទអង់តែនហ្នឹងគឺចាប់ជាប់ជាមួយនឹងតួហើយផ្នែកខាងក្រោមនេះគឺជើងសាកយើងធ្វើការដាក់ជើងសាកចូលទៅរួចធ្វើការចាប់ខ្ចៅតាមលំអឺលំដាប់លំដោយលំនាំរបស់វាដែលយើងដកពីអាតួចាស់មកអញ្ចឹងបាទគាត់ថាជើងសាកវារៀងឆ្កុយទៅតែវាបន្តិចដោយសារអីដោយសារពណ៌ជើងសាកវាទៅជាពណ៌ការ៉ុតបាទពណ៌ស្បងលោកនោះវិញបាទតែប៉ុណ្ណឹងវាមិនអីទេបាទវាមិនអីទេអាហ្នឹងយើងអ្នកលេងទូរស័ព្ទហើយយើងទៅខ្វល់ស្អីអាពណ៌បន្តិចបន្តិចអញ្ចឹងបាទអញ្ចឹងវា highlight គ្នាដែរបាទវា highlight ទៅលើទូរស័ព្ទយើងដែរមើលទៅឃើញថាស្អាតប្លែកអាហ្នឹងគេហៅថាអូឡ িম্প ិកបាទប្រភេទ customize ប្រភេទអូឡ িম্প ិកបងប្អូនលេងកីឡាអូឡ িম্প ិកឃើញហើយធ្នេគេ highlight ចេញមកគឺមានច្រើនពណ៌អញ្ចឹងគេថាស្អាតមែនតើបាទអញ្ចឹងអានេះគឺយើងតឡើងចិត្តហើយបងប្អូនបាទតាសល់តែបន្តិចទៀតគឺបងប្អូនឃើញ result ហើយថាវាអែមប៉ុណ្ណាវាជាតិប៉ុណ្ណាហើយតួនេះដែរបងប្អូនបាច់ភ័យតែរឿងខ្សោយសេវាទេបាទខ្ញុំតេស្តហើយបាទសេវាគឺធម្មតាដូចអាតួដើមរបស់គេអញ្ចឹងគាត់ថាអ្វីដែលបញ្ហាហ្នឹងគឺអាកញ្ចក់ខ្នងក្រោយរបស់វាវារៀងស្ដើងបន្តិចបាទយើងមើលទៅរបៀបឃើញពោះវៀនខាងក្នុងតិចតិចអញ្ចឹងណាបាទអាពណ៌ក្រហមចឹងមកមកសិនជាពណ៌ផ្កាឈូកពណ៌អីគឺអត់អីទេបាទមើលទៅឃើញថាដាច់វាពណ៌គឺដាច់តែហ្មងបាទអត់ចេញឲ្យធ្នេខាងក្នុងទេតែសម្រាប់អាពណ៌ក្រហមនេះមួយគឺអាផ្នែកខាងក្រោយអាកញ្ចក់ខ្នងក្រោយវាមើលទៅដូចវារបៀបឃើញ wireless charge ខាងក្នុងអាខ្សែ wireless ចឹងបាទមើលទៅឃើញដានដានតិចតិចចឹងបាទតែវាមិនជាបញ្ហាទេបាទយើងដាក់ case ដាក់អីទៅអ៊ុតស្កុតក្រើមតិចតិចទៅនិយាយពីថាជាតិបាទជាតិអញ្ចឹងយើងធ្វើការកោះយក wireless ក្នុងក្រោយដែលជាប់ជាមួយនឹងអាតួចាស់របស់យើងនេះបាទអញ្ចឹងយើងធ្វើការផ្លុំកម្ដៅមកដើម្បីធ្វើការបកយកសន្ទះ wireless ហ្នឹងដើម្បីយកមកដាក់ចូលទៅក្នុងអាសន្ទះក្នុងក្រោយថ្មីបើសិនជាយើងអត់ដាក់ wireless ហ្នឹងទេទូរស័ព្ទនឹងនឹងធ្វើទុកបុកម្នេញយើងហើយបើសិនជាយើងអត់ដាក់ទៅគឺវានឹង restart ហើយវា restart ចុះឡើងចុះឡើងអញ្ចឹងនិយាយទៅរាល់3នាទីម្ដងឬក៏5នាទីម្ដងបើសិនជា software វា read write ទៅលើអា part របស់វាទាំងប្រមាណនឹងអត់ចូលលក្ខណៈថាអត់គ្រប់ទេគឺវា restart ហើយវា restart សារទៀតក៏លោកវាបាត់បង់មុខងារអីមួយអញ្ចឹងគឺវា restart ដើម្បី recovery យកមកវិញអញ្ចឹងណាបាទអញ្ចឹងពួក Apple device គឺអញ្ចឹងតែមកបាទហើយតែប៉ុណ្្នឹងទៅគឺរួចរាល់ហើយបងប្អូននេះឃើញទេអានេះគឺយើងធ្វើការជូតមកបន្តិចទៅបើកឆាចមកចេញថ្លែតែមកបាទនិយាយទៅទូរស័ព្ទនេះនៅដំណើរការធម្មតាទាំងគាត់ណាចុចប៊ូតុងបាច់មកចេញពំថ្លែមកតែមកបាទ surprise មកនិយាយទៅគឺម៉ាស៊ីននៅដើរធម្មតាកាមេរ៉ាមុខក្រោយគឺនៅអែមស្រែមទាំងអស់បាទអញ្ចឹងប៉ណ្ណឹងរួចរាល់ហើយបងប្អូនឃើញទេបងប្អូនឃើញជាក់ស្ដែងឃើញថាស្អាតមែនតើបាទហើយបើមិនស្អាតទៀតមិនដឹងថាម៉េចទេបាទអ្នកស្រឡាញ់ពណ៌ហ្នឹងមិនដឹងថាស្អាតបើសិនជាអ្នកអត់ស្រឡាញ់ទេមើលទៅដូចឈួតបាទចឹងប៉ុណ្ណឹងគឺរួចរាល់ហើយបងប្អូនបាទខ្ញុំធ្វើការបង្ហាញចុះបង្ហាញឡើងទៅឃើញថាជាមានបងប្អូនយើងខ្លះនឹងលួចចាប់ចិត្តប្រតិព័រហើយបាទនេះសំលុយទិញទៅបងប្អូនបាទ។